បើគ្រូវាភ្លឺបើប៉ុណ្ណឹងហើយមិនដឹងជាសិស្សវាភ្លឺបើប៉ុណ្ណាពាក្យបុរាណដែលលោកជេណាលោកចេះតែជេអញ្ចឹងរុកគ្រូបាត់ទៅប្រយោជន៍គង់នៅនឹងសិស្សទាំងឡាយតែបើសិស្សមិនចេះថែរក្សាទេបន់ឲ្យតែគ្រូងាប់ហើយចែកតែទ្របគ្នាអញ្ចឹងតែយករបស់គេមកលាយឡំរបស់ឯងរបស់ឯងលាយឡំរបស់ពាក្យបុរាណពេលខ្លះមិនទៅរស់ស្ដាប់ទេប៉ុន្តែបើស្ដាប់ឲ្យយល់ទៅភ្ញាក់រលឹកភ្ញាក់ខ្លួនភ្ញាក់ប្រាណដូចជាតួយ៉ាងបណ្ឌិតភាសាភិរមអ៊ូងុយអីជាដែរយើងឮពាក្យគាត់ដូចជាមនុស្សស្រីអញ្ចឹងណាពេលខ្លះណាយើងថាគាត់នឹងប្រអាប់មនុស្សស្រីតែអត់ទេកាលនោះគាត់អាណិតមនុស្សស្រីទៅវិញទេព្រោះមនុស្សស្រីកាលនោះមិនមែនធ្វើឆ្នាំខ្ញុំគឺខុសគ្នាទាំងអស់ដើមឈើខុសគ្នាប្រើខុសគ្នាទាំងអស់អត់មានចេះបល់អាកញ្ចប់អីនេះទៅនោះទៅអត់ទេមកកញ្ចប់គឺឬដងបាតគឺកាពះពវៀនផ្សេងគ្នាទាំងអស់ឬដងចំមុះថ្ងៃនេះខ្ញុំសូមបញ្ជាក់ឬដងចំមុះគឺអាសាផ្ដាសាយសបាំងភ្នែកនិងអាសាកដាស់និងប៉ះចង្ហាប៉ះមិនសិនតិចអីនឹងពិបាកណាស់បាក់ហ្មងគឺថប់ដង្ហើមមើលអាសាកដាស់ជួនណាធ្វើឲ្យយើងទុកក៏មិននេះក៏វាលំមាស់ចំមុះលំមាស់ភ្នែកវាប៉ះពាល់តិចនេះទៀតវាធ្វើយើងហឹងតិចម្ដងមកកាលដែរដល់កើតយូរមេតិចអញ្ចឹងមិនបាច់ទេពិបាកណាស់ចវាយខេតចវាយស្រុកបានដូចឥឡូវអីរស់តែប្តីចិញ្ចឹមហ្នឹងថាមនុស្សប្រុសងាប់មិនស្រីលួងទេខឹងពីណាក៏ដោយអីក៏ដោយឲ្យតែប្រពន្ធចេះថ្នាក់ចេះថ្នមចេះបងចេះអ្នកជូនភាសាអីទៅគេបាត់ខឹងណាដល់បាត់ខឹងទៅគេអត់លែងដល់តែគេអត់លែងទៅគេចិញ្ចឹមទៅរោមភាសាអ៊ូជាគ្រូចម្រៀងក្នុងស្រុកខ្មែរលើកពាក្យបដៅកូនអ្នកស្រែកិច្ចការជាពាក្យអំពីពិតហ្នឹងណាកំណត់នេះច្បាប់នេះឲ្យបានដឹងតោងខំប្រឹងឲ្យចេះគិតខ្លះមានកំណត់ឥតកំណត់ខ្លះមានជីវិតឥតប្រាជ្ញាខ្វះភាពស្មោះត្រង់គ្នាយើងពីដើមស្រួលទុកចិត្តបានតែមើលគោមានប្រុសមានស្រីមានក្មេងមានចាស់មានកន្លោះមានកំមុំក៏ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបកស្រាយបញ្ហាពីជំងឺរោគបាត់កាពះពោះវៀនព្រោះការជំងឺពីរមុខនោះវាដើរទៅគ្នាទី1គឺឆ្អល់ពោះតាំងពោះហូបបន្លែអីស្រស់ៗទៅមករៀបមកភ្លាមហ្នឹងមកអត់កាន់នេះរបៀបដូចមកស្រស់ភ្លាមហ្មងធ្វើយើងឆ្អល់ពោះតាំងពោះថប់ដង្ហើមសម្រាប់ទៅលូកហើយធ្វើយើងរួយដៃរួយជើងរួយកសម្រាប់ភ្នែកថប់ដង្ហើមឈឺក្បាលអាងឹតមុខស្លុបភ្លេចភ្លាំងច្រើនស្បែកក្តៅក្បែកស្បែកស្អាតស្បែកស្ងួតតាំងពោះឆ្អល់ពោះព្រោះតែលំហូរត្រង់នឹងហើយដែលជាលំហូររបស់គេមកនោះដល់តែលំហូររបស់គេយើងប្រកាន់របស់គេច្រើនពេកធ្វើឲ្យយើងនេះបាត់អ្វីដែលជាអត្តសញ្ញាណខ្លួនឯងព្រោះប្រជាពលរដ្ឋកម្ពុជាជាប្រជាពលរដ្ឋដែលមានភាពស្មោះត្រង់និងស្លូតត្រង់នេះភាពស្មោះត្រង់ក៏មានស្លូតត្រង់ក៏មានប៉ុន្តែមករយៈកាលចុងក្រោយនេះដោយសារតែវិបត្តិការហូរចូលនៃវប្បធម៌ដតេមកលឿនពេកដូចថ្នាំគីមីដែលចាក់ចូលសាច់យើងអញ្ចឹងវាធ្វើឲ្យយើងវង្វេងធៀបខ្លួនឯងទាំងចាស់ទាំងក្មេងមករយៈមុននឹងវាណាលោកណែឆ្នាំហ្នឹងបើគុំតែថៃគេចុះសង្ក្រានជារបស់ថៃមានភ្ញាក់រលឹកអីបន្តិចបន្តួចបែបនៅតែចុងនៅតែដូចប្រហែលឆ្នាំមុនហ្នឹងព្រោះប្រហែលឆ្នាំមុនយើងក៏លេទៅតាមវត្តចាប់ផ្ដើមបាត់មនុស្សតែមនុស្សទៅកគ្នាកន្លែងបាញ់ទឹកណែហើយអាវប្បធម៌បាញ់ទឹកនោះមិនមែនជារបស់យើងទេវាជារបស់គេអញ្ចឹងសួរថាមនុស្សទៅយឹតយោងវប្បធម៌ខ្លួនឯងមានប្រមាណអ្នកហើយទៅយឹតយោងវប្បធម៌គេទៅជួយសាទរវប្បធម៌គេមានប្រមាណអ្នកឆ្នាំខ្ញុំគឺខុសគ្នាទាំងអស់ដើមឈើខុសគ្នាប្រើខុសគ្នាទាំងអស់អត់មានចេះបល់អាកញ្ចប់អីនេះទៅនោះទៅអត់ទេមកកញ្ចប់គឺឬដងបាតគឺកាពះពោះវៀនផ្សេងគ្នាទាំងអស់ឬដងចំមុះថ្ងៃនេះខ្ញុំសូមបញ្ជាក់ឬដងចំមុះគឺអាសាផ្ដាសាយសបាំងភ្នែកនិងអាសាកដាស់និងប៉ះចង្ហាប៉ះមិនសិនតិចអីនឹងពិបាកណាស់បាក់ហ្មងគឺថប់ដង្ហើមមើលអាសាកដាស់ជួនណាធ្វើឲ្យយើងទុកក៏មិននេះហើយបើនាំគ្នាចេះតែអញ្ចឹងដែរមិនក៏មិនរត់ទៅនៅឯថៃឲ្យអស់ទៅស្រួលអត់អ្នកណាចេះរករឿងទេទៅលេងគេឯងហ្នឹងទៅណាពេលខ្លះណាយើងខ្មាស់គេបើយើងក៏លេខថាឲ្យការខ្មាស់គេយើងមានភាពខ្មាស់គេខ្លះគេសួរថាបាយផ្ទះឯងមានមិនក៏មិនហូបម្ដេចក៏ចូលចិត្តតែដើរបាយផ្ទះគេ
ដល់ម៉ោងបាយតែបាយផ្ទះគេគឺថាម៉ោងខ្លួនឯងមិនដេចក៏មិនរដូវកាលដែលខ្លួនឯងធ្វើប្រពៃណីខ្លួនឯងមិនក៏មិនធ្វើចេះតែលើកបបធរគេមកលេងហ្នឹងវាយ៉ាងម៉េចណែចាណាម៉េចអញ្ចឹងវាចម្រងចម្រាស់ច្រើនណាស់ហើយខ្ញុំកណ្ដាលខ្ញុំមិនជាចោតប្រកាន់មិនស្ដីបន្ទោសទេលោកទាំងឡាយថាសបាយវាសបាយហើយឃើញតែក្មេងៗគេលេងទឹកលេងអីលេងម្សៅអីហ្នឹងដែលក៏លេងថាសបាយហ្នឹងគឺឃើញសបាយអញ្ចឹងមែនហើយប៉ុន្តែសបាយខ្លះនាំឲ្យវិនាសនិងសបាយខ្លះនាំឲ្យចម្រើនយើងគប្បីក៏លេខមើលផងណាកុំព្រោះតែខ្លួនឯងធ្វើឲ្យជាតិយើងទាំងមូលសាបសូន្យវប្បធម៌ដែលជាញើសជាឈាមជាសាច់ជាស្បែកជាដួងព្រលឹងរបស់ពុព្វបុរសយើងនោះគប្បីយើងយកការសប្បាយរបស់យើងជួយលើកតម្កើងឲ្យពុព្វបុរសយើងគាត់ញញឹមចេញផងយើងមើលប្រាសាទបាយ័នដែលមានកំពូលព្រំញញឹមសពថ្ងៃញញឹមសិនខ្លោចយើងក៏លេខមើលថ្មប្រាសាទទៅឃើញញញឹមសឹងខ្លោច ឆ្នាំខ្ញុំគឺខុសគ្នាទាំងអស់ដើមឈើខុសគ្នាប្រើខុសគ្នាទាំងអស់អត់មានចេះបល់អាកញ្ចប់អីនេះទៅនោះទៅអត់ទេមកកញ្ចប់គឺឬដងបាតគឺកាពះពវៀនផ្សេងគ្នាទាំងអស់ឬដងចំមុះថ្ងៃនេះខ្ញុំសូមបញ្ជាក់ឬដងចំមុះគឺអាសាផ្ដាស់ផ្សាយសវាំងភ្នែកនិងអាសាកដាស់និងប៉ះចង្ហាប៉ះមិនសិនតិចអីហ្នឹងពិបាកណាស់បាក់ហ្មងគឺថប់ដង្ហើមមើលអាសាកដាស់ជួនណាធ្វើឲ្យយើងទៅក៏មិននេះក៏វាលំមាស់ចំមុះលំមាស់ភ្នែកវាប៉ះពាល់តិចនេះទៀតវាធ្វើយើងហឹងតិចម្ដងមកកាលដែរដល់កើតយូរមេតិចអញ្ចឹងមិនបាច់ទេពិបាកណាស់តំណាងឲ្យដួងវិញ្ញាណពុព្វបុរសយើងមិនដឹងជាគាត់ឈឺចាប់ប៉ុណ្ណាទេដែលយើងសពថ្ងៃមិនបានរក្សាអ្វីដែលជាកេតនៈភ័ណ្ឌដែលគាត់បន្សល់ទុកឲ្យនោះដោយតែខ្ញុំកណាខ្ញុំចេះតែចំណាំនិយាយអញ្ចឹងបាននិយាយម្ដងហើយនៅវត្តអង្គលបញ្ញាថាកុំចេះតែអួតអាងថាសម្បូរបែបវប្បធម៌សម្បូរបែបវប្បធម៌សម្បូរបែបចេះតែអួតដល់អនុវត្តអត់មានអូតែចាប់ដើមឆ្លុះគេហើយណែខ្ញុំពូជខ្ញុំកើតណាទឹកដីខ្ញុំកើតណាឯងមិនតាន់ដឹងនៅឯណាផងទឹកដីខ្ញុំនេះជាទឹកដីសម្បូរបែបវប្បធម៌តែដល់គេមកមើលដឹងវាសម្បូរមកអីមកវាយកប្រកបអញទៅលេងហ្នឹងណែបើគេគិតតែបើគេឆ្លើយតបមកវិញអញ្ចឹងយើងវាខ្មាស់គេណាគេយើងកុំប្រកែកតែសម្ដីគប្បីតែជួយគ្នាណាជួយគ្នារក្សាជួយគ្នាលើកតម្កុំដង្កើហើយវត្តដើរតួនាទីសំខាន់ណាស់ព្រះម្ចាស់ថ្លៃហើយយើងថាទេនាំគ្នាកសាងតែវត្តអត់ប្រយោជន៍ឥឡូវរដូវចូលឆ្នាំបើវត្តមិនអោយលេងមិនដឹងទៅរកកន្លែងណាលេងឲ្យស្រួលជាងវត្តទេបើវត្តមិនថែរក្សាប្រពៃណីទំនៀមទម្លាប់មិនដឹងទៅរកកន្លែងណាដើម្បីថែរក្សាប្រពៃណីទំនៀមទម្លាប់ទេវត្តដើរតួនាទីសំខាន់ណាស់វាក្តៅកវាអាសាអណ្ដាតនិងអាសាពើងបែកទៅក្តៅក្នុងមាត់នឹងអាសារួចជាកេះងឹតមុខឈឺក្បាលស្វាំងភ្នែកតប់ថប់ឆ្អល់ទៅផ្លូវដង្ហើមនឹងអង្គុយបាត់ជើងយូរអង្គុយបាត់ជើងច្រើនដងអាសារួចកឈឺក្បាលស្វាំងភ្នែកអាសាងឹតមុខមួម៉ៅនឹងជំងឺនឹងខ្ញុំសូមណែនាំបងប្អូនដែលមានជំងឺនឹងសូមហូបថ្នាំនេះតែមួយឈុតគឺជាហើយអត់ខាតពេលវេលាយូរអត់ខាតលុយច្រើនដងទេហើយអត់មានរំខានក្នុងការងារអីទេហូបទៅគឺដឹងរយៈទេតែមួយអាទិត្យទៅ10ថ្ងៃហើយបើក្មេងតែ5ថ្ងៃដឹងហើយមួយថ្ងៃតែ2ពេលញ៉ាំមួយផឹកមួយល្ងាចនេះសម្រាប់ឲ្យស្វាត់ទឹកដូងមួយថ្ងៃតែ2ដងហើយមួយផឹកមួយល្ងាចអាហ្នឹងសម្រាប់ស្វាត់ទឹកដូងហូបតែមួយអាទិត្យឬក៏5ថ្ងៃដឹងហើយចំណែកអាកាពះពវៀននេះមកកញ្ចប់4កសៀវក្នុងមួយកសៀវទឹក3លីត្រអានេះសម្រាប់កាត់បន្ថយដល់ឆ្អល់ពោះថប់ផ្លូវដង្ហើមនិងសម្រាប់បានហូបបានតិចពោះដើរខ្យល់ស្រួលនឹងសំខាន់ណាស់អាកញ្ចប់នេះអានេះសម្រាប់ដាំទឹកហូបប្រចាំថ្ងៃមិនបាច់ហូបទឹកអីផ្សេងហូបតែឆ្នាំហ្នឹងទៅហើយក្នុងមួយកញ្ចប់ហ្នឹងយើងបានកន្លះខែហើយប្រើរយៈពេលតែចាប់ពីថ្ងៃ10ឡើងទៅថ្ងៃ15ទៅជាស្វិតទៅឬដងបាតហ្នឹងហើយនឹងអាសាងឹតមុខឈឺក្បាលក៏កាត់បន្ថយតាមនឹងដែរឲ្យតែហូបថ្នាំនឹងទៀងពេលហើយតមបើមិនតមក្នុងដូចក្នុងกระดาษដែលខ្ញុំណែនាំទេគឺអត់ជាទេ
តែអញ្ចឹងខ្ញុំក៏ឲ្យថ្នាំដែរសំខាន់លើការតមមានតែពាំងឃ្លោកទីកប៉ានតមយូរចំណែកពីក្រៅពីនោះសាច់គោស្ងួនតមតែ2ខែទេងាវគ្រឿងសមុទ្រហ្នឹងតមតែ2ខែដើម្បីស្វិតឬដងសិនដល់ហើយពីស្វិតដោយសាច់កណើតទៅហូបអីហូបទៅតាមចិត្តហើយខ្ញុំសូមជាកិច្ចបញ្ចប់នេះខ្ញុំសូមជូនពរបងប្អូនដែលមានជំងឺនឹងសូមតាក់ទងមកលេខទូរស័ព្ទខ្ញុំមានហើយជូនពរបងប្អូនទាំងអស់គ្នាដែលមានបញ្ហាជំងឺឬដងបាតកុំបដែតបដោយយូរបដែតបដោយយូរវាឃើញស្បែកយើងស្ងួតស្បែកយើងអត់ស្អាតទេហើយសូម្បីតែមុខក៏អត់ស្អាតដូចគេដែរសាច់អត់ថ្លាមុខមិនស្រស់ស្រាយដូចអ្នកអត់កើតទេបើមានជំងឺនឹងគឺពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែគឺប្រែប្រួលរហូតប្រែប្រួលក្នុងការហូបក៏មិនបានសម្រានក៏មិនលក់អាសាថប់ផ្លូវដង្ហើមនឹងចុកច្អល់ជាប្រចាំហូបអីទៅទាស់ចំណីទៅបត់ជើងពិបាកបត់ជើងជួនណាមានឈាមជួនណាអត់មានឈាមទេជួនណាគឺរំខានក្នុងការសម្រានមិនលក់ឈឺចង្កេះរួយឆ្អឹងខ្នងជាប្រចាំខ្លះរួយដល់ជើង